ក្នុងវីដេអូនេះខ្ញុំបាទនឹងជម្រាបជូនពុកម៉ែបងប្អូនអំពីថ្នាំក្អកស្លេសយ៉ាងមានប្រសិទ្ធភាពដោយបងប្អូនច្នៃចេញអំពីបាទសមាសធាតុផ្សំនៅក្នុងគេហដ្ឋានតែប៉ុណ្ណោះងាយស្រួលសូមតាមដានទស្សនាជាមួយខ្ញុំបាទដូចតទៅអនុញ្ញាតគោរពបាទជម្រាបសួរបាទពុកម៉ែបងប្អូនទេសនិកជនលោកយាយលោកតាបងប្អូនដែលកំពុងតែតាមដានសម្ដាប់និងទស្សនាបាទនៅក្នុង Channel ចង់ដឹងទេទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមស្វាគមន៍មកកាន់នេតិសុខភាពនិងរុក្ខជាតិឱសថបាទពុកម៉ែបងប្អូនបាទខែល្ងាបែបនេះបងប្អូនតិចដែរទេបាទសម្រាប់ខ្ញុំគឺអត់តិចទេដោយសារព្រលឹមឡើងគឺយើងឡើងហាត់ប្រាណហើយនឹងធ្វើការងារផ្ទះបន្តិចបន្តួចដើម្បីកំដរដើម្បីកុំឲ្យយើងផ្ដាសាយឬក៏យើងល្ងាបាទអញ្ចឹងបងប្អូនបាទសង្ឃឹមថាសុខភាពល្អទាំងអស់គ្នាបងប្អូនទាំងអស់គ្នាថ្ងៃនេះដូចអ្វីខ្ញុំបញ្ជាក់នៅក្នុងសេចក្តីផ្ដើមនៃវីដេអូដូចនេះឯងខ្ញុំបាទថ្ងៃនេះនឹងនាំមកនៅថ្នាំបាទធម្មជាតិឬក៏វិធីសាមញ្ញដើម្បីព្យាបាលបញ្ហាក្អកស្លេសយ៉ាងមានប្រសិទ្ធភាពហើយមិនមែនជាភាពចាយដន់ទេបងប្អូនបាទដោយសារតែខ្ញុំសង្កេតឃើញបាទនៅក្នុងរដូវនេះគឺតិចបងប្អូនច្រើនតែផ្ដាសាយច្រើនហើយក្អកស្លេសច្រើនអញ្ចឹងខ្ញុំក៏ធ្វើការសិក្សាស្រាវជ្រាវបាទយកមកចែកម្លែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងទៅបងប្អូនទាំងអស់គ្នាខ្ញុំបាទមានទឹកឃ្មុំសុទ្ធ 100% បងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទខ្ញុំបាននៅខាងលើនេះឬក៏ឆាតចូល page ទាំង3ខាងក្រោមដើម្បីទទួលបានទឹកឃ្មុំសុទ្ធ 100% ពីខ្ញុំបាទខ្ញុំបាទធានាចំពោះមុខបងប្អូនថាទឹកឃ្មុំសុទ្ធ 100% បងប្អូនត្រូវការបងប្អូនខ្ញុំបាទផ្ញើតាមក្រុមហ៊ុនដឹកជញ្ជូនដោយខ្ញុំបាទនៅខេត្តកំពតខ្ញុំបាទអត់យកដល់ដៃពុកម៉ែបងប្អូនទេប៉ុន្តែខ្ញុំផ្ញើក្រុមហ៊ុនដឹកជញ្ជូនគេដឹកទៅដល់ដៃពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនអាចតាក់ទងមកឲ្យលឿនមកព្រោះថាឥឡូវនេះបងប្អូននឹងទទួលបានតម្លៃពិសេសផងដែរចាប់ពីចូលឆ្នាំថ្មីទៅគឺខ្ញុំមានតម្លៃថ្មីហើយអញ្ចឹងសម្រាប់បងប្អូនដែលតាក់ទងនៅក្នុងឥឡូវនេះគឺតម្លៃពិសេសអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងចូលមកកាន់ថ្នាំក្អកស្លេសរបស់យើងវិញម្ដងបងប្អូនច្បាស់ជាឆ្ងល់ហើយថាតើថ្នាំនោះថ្នាំអ្វីទៅបាទគឺសាមញ្ញមែនតើបាទសាមញ្ញមែនតើខ្ញុំបញ្ជាក់ថាសាមញ្ញគឺសាមញ្ញហើយគឺប្រើមានប្រសិទ្ធភាពខ្ពស់មែនតើបាទមានប្រសិទ្ធភាពខ្ពស់ហើយងាយស្រួលរកទៀតបងប្អូនសូមមើលរូបភាពនេះបាទតើនេះគឺជារូបភាពអ្វីដែរនេះគឺជាននងប្រហើរយើងបងប្អូនននងមូលននងប្រហើរយើងនឹងឯងក្នុងវីដេអូមុនដែលខ្ញុំនិយាយពីននងបងប្អូនខ្លះគាត់ថាមិនដឹងននងជ្រុងឬក៏ននងមូលឥឡូវខ្ញុំបញ្ជាក់ណាននងនេះគឺននងប្រហើរនេះគឺននងមូលមិនថាតែននងបាទននងខ្លីននងវែងទេគឺយើងប្រើបានដូចគ្នាប៉ុន្តែយើងប្រើផ្នែកណាមួយនៃវាគឺយើងអត់ប្រើស្លឹកទេហើយក៏យើងអត់ប្រើផ្លាយវាទេហើយក៏យើងអត់ប្រើឫសអត់ប្រើតងវាដែរគឺគន្លឹះដែលល្អបំផុតនោះគឺយើងប្រើគ្រាប់របស់វាគ្រាប់ហ្នឹងគឺយើងយកគ្រាប់ទុំទៅទៀតបាទគ្រាប់ទុំទៅទៀតបាទគ្រាប់ទុំវិធីប្រើបងប្អូនសូមយកប៊ិចយកกระดาษកត់ទុកណាក្រែងលោវាផ្លេចហើយវិធីនេះគឺយើងប្រើបានទាំងមនុស្សចាស់មនុស្សក្មេងបាទមនុស្សក្មេងមានអាយុចាប់ពី10ឆ្នាំឡើងទៅយើងអាចប្រើបានបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនក្អកបាទហើយមានស្លេសបាទភ្លាមបងប្អូនអាចប្រើប្រាស់បានដោយពុកម៉ែបងប្អូនយកគ្រាប់ននងទុំរបស់យើងចំនួន7គ្រាប់បាទ7គ្រាប់5ថែម2 7គ្រាប់បងប្អូនយកមកបុកបាទជ្រុំឲ្យវាម៉ត់មកល្មមមិនបាច់ម៉ត់ពេកទេបាទឲ្យវាបែកមកល្មមហើយបងប្អូនបាទដាក់ចូលនៅក្នុងកែវមួយកែវនឹងមានទឹកចំណុះប្រហែលជាប៉ុណ្ណឹងប្រវែងហ្នឹងបាទយើងកំណត់ទៅប្រហែលជា100មីលីលីត្រឬក៏តិចជាងម្ដុំ75មីលីលីត្រហ្នឹងមិនបាច់ច្រើនពេកទេព្រោះថាយើងទទួលទានថ្នាំក្អកនេះមិនមែនឲ្យវាផ្សះចូលទៅដល់រាងកាយយើងខាងក្នុងទេគឺវាធ្វើឲ្យផ្សើមនៅបំពង់កអញ្ចឹងពេលពុកម៉ែបងប្អូនទទួលទានបាទគឺចាំខ្ញុំប្រាប់បាទឥឡូវហ្នឹងយើងបន្តវិធីផ្សំយើងសិនអញ្ចឹងបងប្អូនទាំងអស់គ្នាបាទដាក់គ្រាប់ដំណងយើងចំនួន7គ្រាប់បាទចូលទៅក្នុងកែវយើងជ្រុំឲ្យបែកមកល្មមហើយបងប្អូនអាចបុកឲ្យបែកក៏បានដែរបន្ទាប់មកបងប្អូនចាក់ទឹកក្តៅពុះចូលចាក់ទឹកក្តៅដែលកំពុងពុះចូលហ្នឹងយើងដាំពុះហ្នឹងយើងចាក់ចូលឲ្យពេញកែវហ្នឹងមិនបាច់ពេញពេកទេហើយបងប្អូនត្រូវតែគ្របទុករក្សាវាទុកបាទយ៉ាងហោចណាស់ក៏បាន3នាទីដែរដើម្បីឲ្យសារធាតុបាទប្រយោជន៍សំខាន់ដែលចេញអំពីគ្រាប់ហ្នឹងវាបានចេញសុសសាយនៅក្នុងបាទទឹកហ្នឹងបានល្អបាទសារធាតុផ្សំបន្ថែមបងប្អូនចង់ដាក់ក៏បានបងប្អូនមិនចង់ដាក់ក៏បាន
cứ tực mông sọt mà rồi phía rồi bóng ổn đã mùi sập rìa bà mùi sập rìa đã hai bóng ổn cô vi ở sập đã tớ bóng ổn tụt tiền bây giờ bóng ổn tụt tiền bóng ổn sống krep tích bạt môn nâng vi bạn này thay dựng krep tích bạt sao bóng ổn co lô hô từ đó bóng ổn cũng bạt cô phliếm bạt phát phliếm hai bóng ổn bị giặt ná cũng ao vì miên cạ bạn miên cạ trôi lực nông luôn cho lọ bóng ổn ai miên cật tròn bạt cật tròn đồn bạt dướng bạt xây các bán đáy các bạn đáy bạn đại in nọc cái tinh nọc xa nữa bóng ổn tròn vì bạt tròn vì vô tại thực tế cạ vô tế nè hay bảo biết trôi tích túi cạ fly sạch bảo biết nó gọi đây còn mọi tại trôi là sờ bọ tôm nó vì chiết cạ sầm nọ trơn vì bà bỏ trước bóng ổn phương bẹp ní bà bóng ổn tròn vì bà tròn đôi trong thành chắc mà tròn vì xa hay vừa tật bảo viện nó vô một sàm lệp tích đòn lô hô từ đó mà kèo nè bạch kèo thông phê tiến bóng ổn bạn chắc bóng ổn xa là bóng với mặt ngay cứ dừng với pi đỏ bạn pi đỏ pe prất dương từ tua tiên là háo chầm dương lép bạn pe prất là dương hộp ấy háo chầm dương phở hay mùi tiết bây giúp bóng ổn chờ này họ chờ chẳng bây giúp môn châu sầm mẹ nè bóng ổn đặt rồi mặc cáo rồi còn mặc cáo tôi nhưng tới bà chờ bây tế bà chắc bóng ổn xả là bòn tới viên đằng thua rồi bóng ổn nó cắt lại bà đôi chê các bạn trẻ nó không sự phơi của chuyện ở sốt Campuchia phía môi phía pi phía bay trắng bạn thư khi bạn trẻ tha vì chui cắt sle bà thấy vì chui thua ở cà rạ họ nó cứ cắt bàn thôi bàn lươn bạn chỉ phải xe nút tật mống vì chui sầm lạp và bộ bạn trở ý và bộ sắt đại việt tao chụp từ nằm một bông co để thua ở bông họ nâng ảnh hay có vì bản đồ cao xịt ca không ai vì ở liệt làm quanh phòng đài được trong một bông cỏ vì cứ chỉ ở mưa đỏ cha mình thế trong phục mạng bóng ổn xả là bóng thôiតាមខ្ញុំនឹងទទួលបានលទ្ធផលជាក់ជាមិនខានឡើយហើយសួរថាតើការធ្វើនេះបងប្អូនតែងតែស៊ូហើយបាទស៊ូហើយស៊ូទៀតបាទទៅដល់អសត់ផ្សេងមិនថាតែបញ្ហាក្អកនេះទេបាទអញ្ចឹងគឺគាត់សួរថាតើយើងគួរទទួលទានបន្តរយៈពេលប្រហែលទើបគាត់ឈប់បាទអញ្ចឹងបញ្ហាជំងឺក្អកនេះបាទក្អកslash ណាខ្ញុំអត់និយាយពីក្អកស្ងួតទេក្អកស្ងួតបងប្អូនចូលទៅមើលវីដេអូខាងក្រោមមានបាទវីដេអូរបស់ខ្ញុំមានណាពីមុនមានតាំងពីដើមដែលយើងស្រួលរហពិបាករហងាយរហក៏មានដែរបាទអញ្ចឹងគឺទទួលទាននេះគឺបន្តហូបបាទតរហូតបងប្អូនបាត់បងប្អូនជាតែបើបងប្អូនមិនមានអាការៈថមថយទេបើន័យថាបងប្អូននៅអត់បាត់ទេបងប្អូនអាចមានជំងឺអីផ្សេងឬអាការៈអីផ្សេងអាហ្នឹងយើងហូបបានតែមួយសប្តាហ៍ទេបាទមួយសប្តាហ៍ទេគឺយើងឈប់ហូបទៅអាហ្នឹងបើសិនជាអត់ជាតែបើសិនជាបងប្អូនដាក់ទៅធូរ3ថ្ងៃបាត់បងប្អូនអាចឈប់ក៏បានដែរអត់បញ្ហាទេបាទអញ្ចឹងប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាបើសិនជាមានចំណុចបងប្អូនមានចម្ងល់សូម comment នៅក្រោមវីដេអូណាបាទ comment នៅក្រោមវីដេអូខ្ញុំបាទនឹងឆ្លើយជូនពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណពុកម៉ែបងប្អូនដែលចំណាយពេលវេលាដែលមានប្រៃសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៃការឡើងដោយអចេតនាខ្ញុំបាទសង្ឃឹមជឿជាក់ថាពុកម៉ែបងប្អូននឹងជួយគ្រប់គ្រងហើយ share វីដេអូនេះព្រោះថាវីដេអូនេះមានប្រយោជន៍អរគុណអ្នកទាំងអស់គ្នាសង្ឃឹមថា subscribe channel នេះផងដើម្បីទទួលបានចំណេះដឹង share វីដេអូនេះផងដើម្បីជាប្រយោជន៍ទៅដល់មនុស្សជាតិអរគុណជម្រាបលា